ខ្ញុំបាទសូមគោរពជំរាបសួរប្រិមិត្តដែលនិយមតាមដានព័ត៌មាននៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានវិលត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងព័ត៌មានរបស់តារាដែលថ្ងៃនេះខ្ញុំបាទសូមនាំនៅព័ត៌មានដែលពាក់ព័ន្ធនឹងពិធីករសៃរតនៈដែលបងប្អូនបានស្គាល់លោកហើយគឺជាពិធីករនៅស្ថានីយ៍ទូរទស្សន៍ CTN ដែលលោកបានប្រាំផ្ញើមកកាន់ប្រជាពលរដ្ឋខ្មែរចូលស្រឡាញ់សុខភាពឲ្យបានច្រើនជាងអ្វីៗទាំងអស់បាទដោយសារមូលហេតុអ្វីបានជាលោកបានប្រាំផ្ញើមកកាន់ប្រជាពលរដ្ឋបែបនេះបាទសូមតាមដានព័ត៌មាននេះដូចតទៅបងប្អូនប្រកាសជាបានជ្រាបច្បាស់ហើយពិធីករលោកសាយរតនៈដែលជាពិធីករដ៏ឆ្នើមមួយរូបរបស់ស្ថានីយ៍ទូរទស្សន៍ CTN នៅមុននេះបន្តិចផងដែរពិធីកររូបសង្ហានេះបានបង្ហោះរូបភាពប៉ុន្មានសន្លឹកនៅលើបណ្ដាញសង្គម Facebook ដោយអមជាមួយនឹងការសរសេររៀបរាប់ថាមនុស្សទូទៅតែងយល់និងនិយាយថាសុខភាពសំខាន់ជាងអ្វីៗទាំងអស់ប៉ុន្តែមានមនុស្សមួយចំនួននោះគឺមានខ្ញុំម្នាក់ដែរដែលមានការធ្វើប្រហែសអំពីវាតតែគេនៅលើក្រេបេតទៅភ្លឺភ្នែកអ្វីដែលគិតមុនគេគឺពាក្យសម្ដីនិងការណែនាំរបស់ឪពុកម្ដាយមនុស្សជាទីស្រឡាញ់អារម្មណ៍ភ័យខ្លាចខ្លាចពាក្យថាជ្រុលពេលស្ដាយក្រោយមិនគួរណាបណ្ដោយដល់ថ្នាក់នឹងឡាក់ពេលខ្លះឲ្យតម្លៃទៅលើការសប្បាយការជួបជុំមិត្តភ័ក្ដិនេះមិត្តភ័ក្ដិនោះអ្នកនេះអ្នកនោះសំខាន់ជាងឲ្យតម្លៃទៅលើសុខភាពខ្លួនឯងទាំងនេះសុទ្ធតែជាការគិតខុសបើបងប្អូនមិនចង់ដូចខ្ញុំចូលស្រឡាញ់សុខភាពឲ្យបានច្រើនជាងអ្វីៗទាំងអស់អរគុណច្រើនក្រុមគ្រូពេទ្យ EI សំដៅ EKIP Clinic នេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងលោកសៃរតនៈដែលលោកបាននិយាយមកកាន់ប្រជាពលរដ្ឋខ្មែរយើងឲ្យចេះថែរក្សាសុខភាពបាទកុំឲ្យដល់ពេលចូលពេទ្យទើបនឹកឃើញការថែរក្សាសុខភាពជាក្រោយបាទបាទព័ត៌មានដែលខ្ញុំបាទលើកយកមកនេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តទាំងអស់បាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា